ខ្ញុំចង់សួរអ្នកទាំងអស់គ្នាថាតើសម្រាប់ឆ្នាំ2020តើអ្នកទាំងអស់គ្នាបានត្រៀមអីគេខ្លះសម្រាប់ខ្លួនឯងជំរាបសួរប្រិយមិត្តទាំងអស់គ្នាដែលនិយមតាមដាននិងទស្សនាជាមួយនឹងវីដេអូ Camcar Collection ថ្ងៃនេះគឺជាថ្ងៃចុងក្រោយនៃឆ្នាំ2019ដែលឈានចូលទៅក្នុងឆ្នាំ2020ហើយសម្រាប់ឆ្នាំ2019នេះខ្ញុំបាទដែលជាអ្នកដឹកនាំ Camcar Collection ខ្ញុំសូមធ្វើការព្រឹកគេហៅថាបង្ហាញជាមួយនឹងលទ្ធផលដែលយើងធ្វើបាននៅក្នុងឆ្នាំ2019ទៅកាន់ទស្សនិកជនទាំងអស់គ្នាយើងសរុបតាំងពីខែ1មកសម្រាប់ channel Camcar Collection ក្នុង YouTube គឺយើងទទួលបានកំណើនរហូតដល់ 150% នោះគឺយើងទទួលបាននៅ subscriber ដែលឆ្នាំមុនគឺយើង 117k តែឆ្នាំនេះគឺយើងបានរហូតដល់ 200k ជាង 250k ជាង 260k ជាងដែលយើងគិតថាវាអាចកំណើនរហូតដល់ 150% សម្រាប់ subscriber ហើយសម្រាប់ Facebook គឺយើងបង្កើតនៅក្នុងខែ3អញ្ចឹង Facebook page official របស់ Camcar Collection យើងបង្កើតនៅក្នុងខែ3អញ្ចឹងអ្នក like គឺរហូតដល់ជាង190,000អ្នកឈានចូលជិតដល់200,000អ្នកមានន័យថាជិតចូល200,000អ្នកហើយសម្រាប់ follower គឺជាង200,000អ្នកសម្រាប់ follower page របស់យើងអញ្ចឹងសម្រាប់ឆ្នាំក្រោយបានយើងមានទិន្នន័យនៅក្នុងការប្រៀបធៀបថាតើយើងមានកំណើនប្រមាណភាគរយទៀតហើយសម្រាប់ការផលិតវីដេអូគឺយើងផលិតរហូតដល់ជាង100វីដេអូសម្រាប់365ថ្ងៃនេះគឺយើងមានវីដេអូរហូតដល់ជាង100សម្រាប់បងប្អូនទស្សនាហើយសម្រាប់វីដេអូដែលយើងធ្វើនឹងគឺភាគច្រើនគឺទៅលើប្តេជ្ញាផ្ដួលទៅលើរថយន្តថ្មីដូចជាលុយស៊ីក៏ដូចជាលុយស៊ីហើយមានអ្នកមើលច្រើនបំផុតរហូតដល់ជាង10,000,000ក៏មានដែរអញ្ចឹងអានឹងជាគេហៅថាលទ្ធផលសម្រាប់បានរបស់ social media របស់ Camcar ហើយសម្រាប់ឆ្នាំបន្ទាប់ទៀតយើងនឹងមាន social media ច្រើនទៀតដែលយើងនឹងបញ្ចេញក្នុងពេលឆាប់ៗនេះហើយយើងក៏មានជាមួយនឹងការបើកជាមួយនឹង business សម្រាប់ឆ្នាំ2019នេះគឺជាមួយនឹង Camcar Sticker Camcar Sticker គឺចាប់បដិសន្ធិឡើងនៅក្នុងខែ6ដែល founder ដោយខ្ញុំបាទផ្ទាល់ហើយបូករួមជាមួយនឹងការបង្កើតឱកាសការងារជាង10កន្លែងសម្រាប់ Camcar Sticker គឺនេះគឺជាការចូលរួមចំណែកនៅក្នុងការអភិវឌ្ឍប្រទេសជាតិក៏ដូចជាជ្រោមជ្រែងសេដ្ឋកិច្ចក្នុងប្រទេសផងដែរដោយយើងបង្កើតការងារក្នុងប្រទេសរហូតដល់10កន្លែងជាងហើយសម្រាប់ឆ្នាំក្រោយយើងមានក្នុងផែនការគឺយើងនឹងបង្កើតឱកាសការងារសម្រាប់បងប្អូនរហូតដល់ជាង30កន្លែងបន្ថែមទៀតដែលសិតតាជាការងារល្អល្អនិងកន្លែងល្អល្អហើយសម្រាប់បច្ចុប្បន្ននេះយើងមានតែមួយសាខាទេសម្រាប់ Camcar គឺយើងមានតែមួយសាខាសម្រាប់ service គឺមានតែ sticker ទេក៏ប៉ុន្តែនៅក្នុងឆ្នាំ2019អសុំទោសតែនៅក្នុងឆ្នាំ2020ខាងមុខទៀតយើងនឹងបង្រីកបន្ថែមទៀតជាមួយនឹងផ្សេងៗទៀតយើងនឹងចេញក្នុងពេលឆាប់ឆាប់ឥឡូវខ្ញុំសូមលាក់បន្តិចសិនពូយ៉ាងយូរមួយខែពីរខែទៀតបងប្អូននឹងឃើញលទ្ធផលបដាបដាហើយសម្រាប់បងប្អូនដែលចង់ចូលរួមចំណែកនៅក្នុងការអភិវឌ្ឍគេហៅថា Camcar Collection បងប្អូនអាចដាក់ពាក្យបានតិចទៀតយើងនឹងប្រកាសអណោននៅក្នុងឆ្នាំ2000ដើមឆ្នាំ2020នេះយើងនឹងប្រកាសអណោននៃការរើសបុគ្គលិកបន្ថែមទៀតច្រើនអ្វីដែលសំខាន់បំផុតគឺ Camcar Collection បានបង្កើតជាមួយនឹងគេហៅថាដើរជាមួយនឹងពាក្យ5ដែលពួកយើងកំពុងតែដើរតាមរាល់ថ្ងៃនេះហើយនឹងជាមួយនឹងបេសកកម្មរបស់យើងដែលថា bring you by choice យើងនាំអ្នកទាំងអស់គ្នាទៅកាន់ជំរើសដ៏ប្រសើរឡើងអ្នកទាំងអស់គ្នារើសយកអីរើសចោះហើយ vision របស់យើង quality price សេវាកម្មហើយនឹងអត្ថប្រយោជន៍អញ្ចឹងទាំង4ហ្នឹងអ្នកទាំងអស់គ្នាអាច
មករកបាននៅខេមខាយើងផ្ដល់ជូននៅអ្វីដែលជាអត្ថប្រយោជន៍សម្រាប់បងប្អូនទាំងអស់គ្នាហើយសម្រាប់ឆ្នាំ2020ខាងមុខនេះគឺខេមខាមិនដូចពីមុនទេគឺនឹងមានរៀបចំជាមួយនឹងផែនការក៏ដូចជាយុទ្ធសាស្ត្ររួចហើយហើយយើងនៅឡាយតែបំពេញជាមួយនឹងគេហៅថាអ្នកដែលចូលរួមចំណែកក៏ដូចជាគ្រប់ផ្នែកទាំងអស់ហ្នឹងដើម្បីឲ្យយានគេហៅថាយានរបស់យើងដំណើរការបាននៅក្នុងឆ្នាំ2020អញ្ចឹងខ្ញុំចង់សួរអ្នកទាំងអស់គ្នាថាតើសម្រាប់ឆ្នាំ2020តើអ្នកទាំងអស់គ្នាបានត្រៀមអីគេខ្លះសម្រាប់ខ្លួនឯងព្រោះ2020អត់យូរទេបងប្អូនទាំងអស់គ្នាមួយឆ្នាំមានតែ365ថ្ងៃទេហើយបើសិនជាយើងអត់បានរៀបចំផែនការឲ្យច្បាស់ក្នុង365ថ្ងៃទេយើងប្រកាសជាវង្វេងនៅក្នុង365ថ្ងៃម្ដងទៀតហើយអញ្ចឹងសម្រាប់អ្វីដែលជាកំហុសអ្វីដែលជាកំហុសឆ្គងនៅឆ្នាំចាស់យើងគួរតែបំភ្លេចវាចោលឬក៏យើងយកវាមករៀនឡើងវិញដើម្បីឲ្យការអភិវឌ្ឍនៅក្នុងឆ្នាំថ្មីកាន់តែប្រសើរជាងមុនហើយមួយទៀតខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នារៀបចំផែនការទៅចាប់ពីស្អែកទៅសម្រាប់អ្នកដែលបានទស្សនាជាមួយនឹងវីដេអូរបស់ខ្ញុំគួរតែរៀបចំផែនការថាតើចូលឆ្នាំចិនយើងគួរធ្វើអីចូលឆ្នាំយើងគួរធ្វើអីទៅដើម្បីឲ្យមួយឆ្នាំរបស់យើងនេះវាកាន់តែមាននៃរបស់យើងសម្រាប់ទៅមុខទៀតណាហើយសម្រាប់ខេមខាCollection អរគុណច្រើនបងប្អូនទាំងអស់គ្នាដែលតែងតែគាំទ្រហើយយើងនឹងព្យាយាមនៅក្នុងការដើរទៅតាមគេហៅថាមាគ៌ារបស់យើងហើយខេមខាCollection ពីឆ្នាំ2020ទៅនឹងបើកឱកាសសម្រាប់អ្នកជំនួញដែលចង់វិនិយោគជាមួយនឹងខេមខាCollection ចង់ចូលហ៊ុនចង់ខេមខាមានគំនិតអ្នកទាំងអស់គ្នាមានហ៊ុនយើងអាចចូលគ្នាដើម្បីបង្កើតឱកាសការងារដល់បងប្អូនប្រជាពលរដ្ឋខ្មែរកាន់តែច្រើនទៀតកាន់តែល្អព្រោះខេមខាទោះបី business មួយខេមខាធ្វើទៅអត់ចំណេញក៏អត់អីដែរឲ្យតែមានឱកាសការងារល្អល្អសម្រាប់បងប្អូនប្រជាពលរដ្ឋខ្មែរខេមខានឹងធ្វើជាមួយបងប្អូនទាំងអស់គ្នានឹងហើយមួយទៀតខ្ញុំសូមមួយទៀតគឺសូមគោរពឲ្យអ្នកទាំងអស់គ្នាគោរពច្បាប់ចរាចរណ៍មានន័យថារាល់ថ្ងៃនេះគឺបងប្អូនប្រជាពលរដ្ឋខ្មែរយើងជាមជ្ឈមគឺចន្លោះពី20ទៅ30នាក់ដែលអត្រាមរណៈនៃការគ្រោះថ្នាក់ចរាចរណ៍នេះវាច្រើនមែនទែនដែលវាការគ្រោះថ្នាក់ចរាចរណ៍នេះវាប៉ះពាល់ដល់សេដ្ឋកិច្ចប្រទេសយើងប៉ះពាល់ដល់ការអភិវឌ្ឍប្រទេសយើងខ្ញុំចង់និយាយកន្លែងនេះបន្តិចថាវាប៉ះពាល់មិនឧបមាថាក្នុងចំណោមណាមួយយើងមានគ្រោះថ្នាក់ចរាចរណ៍យើងប្រកាសជាខាតការងារខាតអីច្រើនហើយនឹងប៉ះពាល់ដល់សេដ្ឋកិច្ចខ្លាំងអញ្ចឹងសូមឲ្យអ្នកទាំងអស់គ្នាគោរពច្បាប់ចរាចរណ៍មានថាបើសិនជាអ្នកទាំងអស់គ្នាធ្វើដំណើរដោយម៉ូតូសូមឲ្យប្រកាន់ស្ដាំហើយយោគយល់ហើយនឹងពាក់មួកសុវត្ថិភាពក៏ដូចជាម៉ូតូត្រូវមានភ្លើងបំភ្លឺអីត្រឹមត្រូវទៅហើយសម្រាប់បងប្អូនដែលធ្វើដំណើរដោយឡានសូមឲ្យពាក់ខ្សែក្រវ៉ាត់ហើយកុំប្រហើនក៏ហៅកុំប្រហើនណាហើយកុំច្រឡឹះបើសជាមួយនឹងដងផ្លូវហើយមួយទៀតសូមឲ្យគោរពទៅតាមលក្ខខណ្ឌនៃការបើកបរដាក់ចង្កូតឲ្យឆ្ងាយពីទ្រូងអីចឹងណាព្រោះបើសិនជាមានគ្រោះថ្នាក់អីវាអាចខ្លួនយើងដល់អីចឹងណាហើយមួយទៀតអ្វីដែលសម្រាប់ប្រជាពលរដ្ឋខ្មែរយើងខ្លាំងខ្ញុំប្រើពាក្យសម្រាប់ចោះគឺការស្វឹងបើកបរអីគេមោទនភាពជាតិអីគេស្អីណាស្វឹងអីណាអត់ប្រយោជន៍ទេខ្ញុំប្រាប់អ្នកនរអស់គ្នាមួយម៉ាត់បើសម្រាប់ខ្ញុំបើសិនជាអ្នកជំនួយណាក៏ដោយចង់ប្រពន្ធណាក៏ដោយបើបខំឲ្យខ្ញុំផឹកស្វឹងហើយគាត់រាប់អានជាមួយខ្ញុំសិតចាំដើរចេញហ្មងខ្ញុំដើរចេញខ្ញុំអត់រាប់អានមួយគាត់ទេពួកវាគ្មានអីវាគ្មានតម្លៃអីដែលថាខ្ញុំត្រូវស្វឹងមួយគាត់ខ្ញុំត្រូវសំទោសខ្ញុំប្រើពាក្យស្វឹងខ្ញុំដូរមកប្រើពាក្យមួយទៀតឲ្យបងប្អូនដែលផឹកហ្នឹងឲ្យយល់តិចចុះខ្ញុំក៏អ្នកផឹកដែរប៉ុន្តែយើងផឹកបន្តិចបន្តួចផឹកល្មមដែលយើងអាចថាដើម្បីសុខភាពឬក៏ដើម្បីឲ្យវាការញ៉ាំបាយរបស់យើងទៅឆ្ងាញ់ប៉ុន្តែយើងផឹកណាដាក់លំពុលហ្មងអាហ្នឹងចូលកណីពុលមិនមែនស្វឹងទេពុល
ចឹងប្រើពាក្យសង្វឹងវាស្ដាប់ទៅដូចសាមញ្ញណាខ្ញុំពីថ្ងៃនេះទៅខ្ញុំសុំកែមិនបាច់សង្វឹងទេមិនបាច់ប្រើពាក្យសង្វឹងស្រាពុលស្រាប្រើពាក្យពុលស្រាបៀហ្មងគឺអ្នកទាំងអស់គ្នាផឹកដល់ថ្នាក់ពុលស្រាបៀទៅមុខលេងរួចជីកលេងមើលឃើញវងមូលដាក់ទៅទាំងវងមូលខ្ញុំប្រាប់អ្នកទាំងអស់គ្នាមួយថានៅពេលដែលបងប្អូនទាំងអស់គ្នាខ្ញុំនិយាយឲ្យចំចំហ្មងកុំឲ្យថានិយាយទៅនៀតឆាត់ឈៀងសង្វឹងបើកបរប្រពន្ធកូននៅផ្ទះបើកមកលាំងវងមូលឡានក៏ខ្ទេចខ្លួនឯងក៏បាត់បង់ជីវិតចុះបានណាគេចិញ្ចឹមប្រពន្ធកូនបើខ្លួនឯងអត់គិតខ្លួនឯងហ្នឹងអាហ្នឹងកន្លែងហ្នឹងមួយខ្ញុំសូមរំលឹកមកវិញឲ្យទ្រូងផ្លូវសង្វឹងកុំបើកបរហើយមួយទៀតបើកបរឲ្យចេះយកយល់អធិស្ឋានគ្នាហើយមួយទៀតបងប្អូនមួយចំនួនអត់ដែរមួយចំនួនទូចអត់គោរពភ្លើងស្តុបទេអូដល់កភ្លើងស្តុបផ្ដាច់យកផ្ដាច់យកខ្ញុំប្រាប់ហ่ะគេធម្មតាភ្លើងអត្តភាពរបស់គេគេមកហើយអញ្ចឹងដល់ពេលយើងផ្ដាច់គេបុកបាក់ជើងបាក់ដៃខាតការងារកន្លែងការងារគេប្រឈប់ទៀតអាហ្នឹងគ្រាន់តែថាខ្ញុំផ្ដាំហើយអាហ្នឹងយើងរំលឹកបន្តិចចុះឆ្លៀតបន្តិចចុះហើយមួយទៀតយុវវ័យខ្ញុំនិយាយយុវវ័យយុវវ័យមួយចំនួនខ្ញុំសង្កេតឃើញថាគាត់នៅខ្ជិះខ្ជាពេលវេលាច្រើនណាអញ្ចឹងបើអ្នកទាំងអស់គ្នាអត់ព្រមយកឱកាសទំនេរនឹងមករៀនសូត្រមកអភិវឌ្ឍខ្លួនទេប្រទេសជាតិយើងអត់មានអីជាទសរទ្រូងទៀតទេបើអ្នកទាំងអស់គ្នានៅតែហិចហើនៅតែអញ្ចឹងណាតែបងប្អូនមួយចំនួនក៏គាត់ធ្វើបានល្អហើយតែនៅមួយចំនួនតូចក៏គាត់អញ្ចឹងទៅហើយខ្ញុំផ្ដាំមួយទៀតថាយុវវ័យទាំងអស់ជាឲ្យឆ្ងាយពីគ្រឿងញៀនជាឲ្យឆ្ងាយទៅអត់មានប្រយោជន៍អីទេគ្រឿងញៀននឹងអត់ប្រយោជន៍សុទ្ធហ្មងហើយធ្វើឲ្យខ្លួនឯងជាប់ទោសជាប់ពៀទៀតអាមានលុយទៅប្រើហើយជាប់ទោសទៀតអញ្ចឹងណាអញ្ចឹងមិនថាកិច្ចបានកិច្ចទៅហើយគ្មានអីអស់ចាយទេសម្រាប់ការប្រើប្រាស់គ្រឿងញៀនអញ្ចឹងណាហើយសម្រាប់ក្នុងឆ្នាំ2020នេះយើងគួរតែរៀបចំផែនការសម្រាប់ជីវិតមិនមែនតែ2020ទេ2021 22 23រហូតដល់2050អីនោះបានយើងរៀបអញ្ចឹងមិនវាទៅមុខរួចបានយើងអាចថាតើឆ្នាំ2021យើងគួរធ្វើអីយើងគួរធ្វើអីធ្វើអីធ្វើអីអញ្ចឹងណាហើយសម្រាប់ខ្ញុំរៀបរួចហើយហើយសម្រាប់ខ្ញុំគិតថាឆ្នាំ2020នេះជាឆ្នាំមួយដែលសម្រាប់ខ្ញុំគឺគេហៅថាទាំង business ទាំងសុខភាពហើយអ្វីដែលខ្ញុំត្រឡប់មកវិញគឺខ្ញុំគេហៅថាយកចិត្តទុកដាក់លើសុខភាពរបស់ខ្ញុំឡើងវិញព្រោះខ្ញុំអាយុខ្ញុំខានជិះកង់វាជាមួយឆ្នាំហើយដែលខ្ញុំខានជិះកង់ហាត់ប្រានមួយឆ្នាំហើយវាសារថាយើងតបតែបើក business ថ្មីផងហើយយើងកំពុងតែឈានទៅរកវិស័យហ្នឹងផងដល់ពេលយើងមើលមកខ្លួនឯងវាអូចង់និយាយថាវាអត់មាននេះណាអូខេអញ្ចឹងសម្រាប់ការផ្ដាំផ្ញើក៏ដូចជាឆ្នាំ2020នេះខ្ញុំនឹងប្រឹងប្រែងនៅក្នុងការផលិតវីដេអូឲ្យបានច្រើនទៅតាមតម្រូវការរបស់បងប្អូនជាពិសេសគឺតាមការខមមិនរបស់បងប្អូនហើយយើងនឹងបង្កើតធីមមួយច្រើនដើម្បីឲ្យការបង្កើតនេះឲ្យកាន់តែតន់ជាមួយនឹងតម្រូវការរបស់បងប្អូនហើយសម្រាប់កន្លងមកបើសិនជាករណីឆ្នាំ2019នេះបើក្រុមការងារខ្ញុំបាទមានកំហុសខុសឆ្គងឬពាក្យសម្ដីណាមិនសមរម្យឬក៏បច្ចេកទេសណាមួយសូមបងប្អូនអធិស្ឋានផងព្រោះធម្មតាយើងថ្មីថ្មោងក៏យើងពិបាកដែរហើយបើសិនជានេះយើងខំខាននៅតែព្យាយាម improve keep learning keep changing មានន័យថាយើងតែងតែរៀនពីវាហើយយើងតែងតែផ្លាស់ប្ដូរវារហូតយើងមិនមែនរៀនហើយយើងទុកវាដដែលទេយើងដូរវារហូតអញ្ចឹងណាអញ្ចឹងកន្លងមកខ្ញុំសូមអរគុណអតិថិជនរបស់ Camcast Sticker ទាំង400នាក់ជាងដែលយើងបើក operation នេះយើងបានទទួលភ្ញៀវរហូតដល់400នាក់ជាងអញ្ចឹងខ្ញុំសូមអរគុណច្រើន6ខែ400អ្នកជាងហើយសម្រាប់មួយទៀតសូមអរគុណដល់ប្រិយមិត្តដែល Subscriber ហើយក៏ដូចជាកំពុងតែមើលវីដេអូនេះដល់ចប់អញ្ចឹងសូមគោរពនិងជូនពរជំរាបលាឆ្នាំថ្មីហេងៗអស់គ្នាបាយបាយ